ជួយជាបកបាបរោះបាហើយថាបាមកពីបាអន្តកម្មហើយមានបាចឹងរស់នេះក៏បាត់បាចាក់តុងបាបងពីបៃតងបាពីបៃចុងបាអាលោតចុះលោតឡើងបាអូក្បាច់ពិសេសបាបកបាអត់ដល់មកទេបាបាជួយជាបន្តបាអោត្រួយជែកបាត្រួយជែកគេបាក្នុងបាក្រុមចឹងនេះហៅថាក្បាច់ក៏វល់ក្បាលបាទបាទធរនីបាទហៅបានត្រមេកបាទហៅបានត្រមេកបាទបាទជាបន្តទៅទៀតបាទគាត់ទៅបាទបាច់បងចាបាច់ទៅចារំរៃព្រោះឆ្នាំបាទជួបជាមួយនឹងបរោះបាទខ្នងវែងបាទជើងវែងដែរបាទអត់ខ្លីដូចខ្ញុំទេបាទចឹងគេថាបាញ់ចិត្តអស់ហើយចិត្តអស់ក៏បាញ់ហើយបាទអូបាទអាឡាត់បាទពីរជុំដែរបាទជាបាទអាតាកណោទូលស្រូវបាទអូបាទយ៉ាងអំរៃបាទទៀតហើយយ៉ាងអំរៃបាទអ្នកឡើងបាទទៅតែជើងបាទអូបាទបាត់ពិសេសបងប្អូនបាទអ្នកចេះបងចេះអ្នកអត់ចេះអត់ចេះទេបាទចានោះចូលតឯងអត់អាកកចូលម្ដងបាទបរោះកចងសក់កកចូលម្ដងហើយបាទធំជាងគេអូមានកបាច់គាត់តិចពេកគេឲ្យចូលបាទអានអត់តាបានហើយអរគុណច្រើនអ្នកភ្លេងអរក្បាច់លីងហើយ